ចេញមកខាងក្រៅឃើញស្វាយខ្ញុំឆ្នាំនេះផ្លែតូចៗល្អមែនតើឆ្នាំទៅបានផ្លែធំធំដល់ឆ្នាំនេះផ្លែតូចៗផ្លែតូចៗពេកប៉ុន្តែញ៉ាំបដៅបដៅញ៉ាំជាមួយទឹកត្រីស្វាយទឹកត្រីដាក់ស្ករហើយស្វាយឆ្នាំនេះតូចៗហ៎ស្វាយឆ្នាំទៅបានផ្លែវាធំធំផ្លែតូចៗមិនផ្លែច្រើនបេះញ៉ាំបដាបដាហើយជាមួយទឹកត្រីស្ករស្វាយអូនឃើញមកលើទឹកងាត់ហើយញ៉ាំជាមួយទឹកត្រីកាពិស្វាយខ្ចីជាមួយខ្ញុំញ៉ាំជាមួយស្វាយខ្ចីហើយនឹងកាពិទឹកត្រីហើយជាមួយផ្លែត្រឡប់ខ្ចីនេះឯងត្រឡប់ខ្ចីខ្ញុំបីញ៉ាំជាមួយនោះខ្វាត់ដែរព្រោះអីត្រឡប់ខ្ចីវាចត់យើងអត់មានខ្វាត់យើងញ៉ាំជាមួយត្រឡប់ខ្ចីហ្នឹងទៅជំនួសផ្លែខ្វាត់មើលសឹកឃើញផ្លែខ្វាត់ៗបាយ